នេះគឺជា model Samsung S25 FE 5G ដែលជាម៉ាស៊ីនក្រុមហ៊ុនគឺដាក់ SIM បានពីរប្រើបានតែម្ដងហើយម៉ាស៊ីន memory 256 G ហើយតម្លៃថ្មីវា799តែមកទឹកស្អាត99នេះត្រឹមតែ625ទេអាចចរចាបានហើយមានគ្រឿងពេញឆ្នាំងស្វក screen ការពារធានា3ខែលើការប្រើប្រាស់ហើយម៉ាស៊ីនជាម៉ាស៊ីនក្រុមហ៊ុនអញ្ចឹងវាមានសេវាខ្លាំងថ្មកាន់ហើយជាពិសេសគឺអាចប្រើបាន SIM 2មានម៉នុយខ្មែរមាន call record មួយ set តែម្ដងហើយបារម្ភមែនទែនជាមួយ25 FE 5G មួយនេះម៉ាស៊ីនក្រុមហ៊ុន M មាន call record មានម៉នុយខ្មែរ SIM 2អរគុណនេះគឺជា model Samsung S25 5G SIM 2ដែលជាអីវ៉ាន់ចូលថ្មីហើយមកជាងនេះមានច្រើនពណ៌មានច្រើនជម្រើសដែលជាមួយទឹកនៅស្នំស៊ីនមកពីស្រុកគេតែម្ដងអត់ទាន់ប្រើក្នុងស្រុកទេដែលជាម៉ាស៊ីនខ្លាំង RAM 12 G ហើយប្រើ CPU Snapdragon 8 Elite ដែលវាជាម៉ាស៊ីនមួយអាចធ្វើការងារក៏បានលេងហ្គេមក៏បានហើយជាមួយថ្មធំទំហំ4000 mAh អាចប្រើមួយថ្ងៃពេញដោយគ្មានបញ្ហាអេក្រង់ភ្លឺច្បាស់ល្អទំហំ6.2អ៊ីងហើយទៅល្មមក្នុងការកាន់ជាក្រុមរាបស្មើ color ច្បាស់ដិតល្អហើយជាមួយម៉ាស៊ីនហ្នឹងមានច្រើនពណ៌មានច្រើនជម្រើសមែនតើចាំមកចំបានអាចតែណាបានទីតាំងលើ caption ហើយតម្លៃ Grade A ស្អាតត្រឹមតែ525ទេដែលជាវត្តស្អាតតែម្ដងហើយយើងមានសេវាកម្មបងមលួសឆូតកាតវាយដូរក៏បានដែរហើយមកនៅខេត្តក៏មានសេវាកម្មផ្ញើជូន free ដឹកតែម្ដងអរគុណ 99%ដូចថ្មីបាទលិតបានលក់ឲ្យតែ475ដុល្លារទេបងបងទេបាទ475ដុល្លារទេបាទយើងទោះបាទ discount ដូចជាប្រហែលថ្ងៃចឹងទេហើយតម្លៃពេញមុនដូចជា499ដុល្លារបងបងទេបាទ 256 G Grade A បាទប្រើ SIM 2 USA បាទ475ដុល្លារ475ដុល្លារទេបាទស្រឡាញ់ពណ៌ណាបាទយកពណ៌ហ្នឹងទៅ 256 G Grade A បាទ99លិតបានបងបងគ្នាហើយអានេះគឺ spec សាហាវបាទកម្រិតកាមេរ៉ាក៏បាន200 megapixel ដែរ chipset ជាប្រភេទ Snapdragon 8 Gen 2បាទជាតម្លៃគ្មានទេបាទ4.5 4.5បាទបន្ទួបាន99ដូចថ្មីបាទអត់មានអាស័យសក់ឯណាណីទេបងប្អូនបាទ99ដូចថ្មី4.5បាទ4.5ទេបាទស្រឡាញ់ពណ៌ណាបាទយកពណ៌ហ្នឹងទៅបាទយើងមាន4ពណ៌យើងមានពណ៌ឈូកបាទយើងមានពណ៌ប៉ារ៉ាយើងមានពណ៌សហើយនិងពណ៌ខ្មៅបងប្អូនបាទ 256 G ទៀតបាទអញ្ចឹងតម្លៃនេះគ្មានទេបាទមកមុនគឺបានមុនណាវ៉ៃដូក៏មានបងមលួសក៏មានដែរបងប្អូនទេបាទ99.99 4.5 4.5ឲ្យទៅបាទសូមលឿនតិចមកម្ដើមនេះគឺ Pixel 10ធម្មតាបាទ Google Pixel 10ហើយម្ដើមនេះក៏ Pixel 10ដែរនិយាយទៅយើងមានតែ10ដើមជាងទេបងប្អូនទេបាទ99ដូចថ្មីបាទអត់មាន grade 98ទេស្រុកខ្មែរគ្មានតែម្ដងបាទអាចនិយាយបានថា99លិតបានណាបងប្អូនទាំងគ្នាយើងមាន13ពណ៌បាទពណ៌ខ្មៅនេះក៏ស្អាតដែរតែជនអើយបាទកម្រិតកាមេរ៉ា48 48 50 megapixel បាទ load sensor load sensor ឡើយហ្នឹងទៀតបាទអញ្ចឹងគ្មានទេបាទស្រុកខ្មែរចូលទៅធានា3ខែបាទមានបញ្ហាគឺបងអូនផ្លាស់ប្ដូរតាមថ្មីបាទទាំង body ទាំងកងកាមេរ៉ាហ្នឹងគឺអត់មានសរសៃសក់ទេបាទទាំងអេក្រង់ទាំងអីបាទគឺ99លិតបានហើយតម្លៃយើងអាចចរចាតាមក្រោយទេបាទអ្វីសំខាន់ហ្នឹងបងបងចង់បានអាចមើលហាង K1 បានបាទ Telegram 096 75ដង55ណាបងបងទាំងអស់គ្នាត្រកូ Google Pixel បាទអានេះគឺជាប្រភេទ Google Pixel 10 Pro 4បងបងទេបាទមកទឹកដូចថ្មីបាទអេក្រង់បតចេញនៅឆ្នាំ2025 26ហ្នឹងទេបងប្អូនទាំងគ្នាហើយអាចមើលបានទៅជនអូយស្ដើងសាហាវមែនតើបាទស្ដើងសាហាវមែនតើទៅជននោះគ្នាអានេះ spec សាហាវបាទដោយសារជាប្រភេទចុងក្រោយបាទ10 Pro 4 SIM 2 RAM 16 G បាក់តេរីគឺ5100បងប្អូនគ្នាបាទអញ្ចឹងគឺគ្មានតែម្ដងបាទស្រុកខ្មែរបាទតម្លៃ promotion ណាយើងមានតែ8ដើមទេបាទពណ៌នឹងសុទ្ធតែម្ដងបាទពណ៌នឹងសុទ្ធតែម្ដងអាចមើលបានហើយអានេះបតចង់មកជីវិតក៏មិនទៅណាដែរជនអើយបាទយើងមានតែ8ដើមណាស្វែងរកម្ចាស់បងប្អូននេះបាទ99ដូចថ្មីបាទ99ដូចថ្មីបាទអត់មាន grade 98ទេទាំងកញ្ចក់ទាំងអីហ្នឹងបើឃើញតែសៃសបាទគឺបងអូនអត់លក់ឲ្យទេទៅជននេះបាទដោយសារនេះជាប្រភេទចុងក្រោយណាចេះស្ដែងទៅបើមានប្រអប់គឺយើងធ្វើថ្មីបាទបាទតែបងអូនលក់មកទឹកអីមួយទេអត់មាន accessory មកពេញធានា3ខែបាទមានបញ្ហាគឺផ្លាស់ប្ដូរតាមថ្មីអត់ជួសជួយមួយទេអញ្ចឹងប្រិយមិត្តចង់បានអេក្រង់បតបាទ Google Pixel 10 Pro 4នេះបាទអាចមើលហាង K1 បាទទីតាំងគឺនៅចន្លោះ stop ទីប៉ុនសុបសាឌីប៉ូឬក៏ add Telegram បាទ096 75ដង55មតិជនអស់នេះបាទអត់មានកន្លែងតោះណាបងប្អូននេះបាទ។